ើថ្ងៃនេះមកធ្វើម្ចាស់ក្សត្រីផ្កាសម្ដងបងប្អូនទាំងអស់គ្នាស្គាល់ផ្កាទាំងអស់នេះទេថ្ងៃនេះខ្ញុំមកលេងវាលស្រែដើម្បីរីឡាក់ខួរក្បាលជាមួយនឹងផ្កាទាំងអស់នេះផ្សារភ្ជាប់ជីវិតជាមួយនឹងធម្មជាតិបងប្អូនទាំងអស់គ្នាដឹងទេថាផ្កាទាំងអស់នេះគឺពុំមានអ្នកណាដាំនោះទេគឺវាដុះនៅលើវាលស្រែដែលខ្លួនឯងតែម្ដងហើយដុះនៅលើផ្ទៃដីសឹងតែជិត1ហិកតាបងប្អូនមើលទៅឡើងសក្បាក់ក្បោះពេញវាលស្រែឡើងស្អាតខ្លាំងខ្លាំងមែនតែនសម្រាប់បងប្អូនដែលបានទស្សនាវីដេអូមួយនេះកុំភ្លេចជួយចុច Follow Page Cambodia My Siang ម្នាក់មួយផងណារដូវវស្សាកន្លងផុតទៅរដូវប្រាំងក៏ឈានចូលមកដល់ក្នុងរដូវប្រាំងនៃរដូវលំហើយនៅក្នុងភូមិរបស់ខ្ញុំបងប្អូនប្រជាកសិករពួកគាត់បានប្រមៃប្រមោច្រត់កាត់ស្រូវទុំចេញពីវាលស្រែរបស់ពួកគាត់រួចរាល់អស់ពេលនោះផ្កាសឬក៏ផ្កាអាចកកវាក៏ចាប់ផ្ដើមលូតលាស់ចេញផ្កាមកពណ៌សយ៉ាងស្រស់ស្អាតថ្ងៃនេះខ្ញុំមិនសៀងមកលេងវាលស្រែក្បែរភូមិដើម្បីរីឡាក់ខួរក្បាលជាមួយនឹងផ្កាសដែលដុះនៅតាមវាលស្រែនឹងគន់មើលទិដ្ឋភាពព្រះសូរិយាកំពុងតែរៀបអស្តង្គតនាពេលល្ងាចផ្កាសមិនត្រឹមតែមានរូបសម្រស់ស្រស់ស្អាតប៉ុណ្ណោះនោះទេផ្កាសថែមទាំងមានក្លិនពីដៅក្រអបឈ្ងុយឈ្ងប់ផងដែរខ្ញុំបានអោនស្រូបក្លិនរបស់វាក្លិនរបស់វាឡើងក្រអបស្រាលស្រទន់ក្លិនរបស់វាធ្វើឲ្យខ្ញុំមានអារម្មណ៍ស្រស់ស្រាយណាស់បងប្អូនសម្រាប់ផ្កាសដែលខ្ញុំមកលេងនេះគឺវាដោះលាតសន្ធឹងពេញផ្ទៃដីវាលស្រែរបស់អ្នកភូមិជិត1ហិកតាឯណោះគឺវាដោះទៅតាមធម្មជាតិរបស់វាអត់មានអ្នកណាមកដាំដោះស្រោចទឹកដាក់ជីឬក៏ថែទាំអ្វីនោះទេហើយបងប្អូនទាំងអស់គ្នានៅឯជនបទស្រុកស្រែចំការគឺថាមានតែអញ្ចឹងឯងគ្មានអីពិសេស special ធំដុំអីទេផ្កាតែខ្ញុំស្រឡាញ់ខ្ញុំកាច់ហើយខ្ញុំអត់ដូចគេទេគេស្រឡាញ់ផ្កាគេទុកផ្កាមើលគេអត់ហ៊ានកាច់ទេចំណែកខ្ញុំតែស្រឡាញ់គឺខ្ញុំកាច់ហ្មងសម្រាប់ខ្ញុំឲ្យថាថាមកលេងផ្កាសលើកណាគឺថាមិនដែលភ្លេចទេអារឿងបេះហ្នឹងតែខ្ញុំមកលេងគឺខ្ញុំបេះវាហើយហើយនេះក៏ជាសកម្មភាពរបស់ខ្ញុំកំពុងតែប្រមៃប្រមោបេះផ្កាសណាដែររិចចាយស្អាតស្អាតយកវាមកក្រងធ្វើបោធ្វើអញ្ចៀនធ្វើសាយកពាក់លេងណាបងប្អូនថ្ងៃនេះខ្ញុំចង់ប្រាប់បងប្អូនថាអារម្មណ៍ខ្ញុំស្រស់ស្រាយណាស់ជាមួយនឹងបរិយាកាសនៅទីនេះហ៎បន្ទាប់ពីខ្ញុំប្រមៃប្រមោបេះផ្កាបានមួយបាច់ធំហើយខ្ញុំក៏ចាប់ផ្ដើមក្រងបោមុនគេបងប្អូនទាំងអស់គ្នាចេះក្រងផ្កាឲ្យចេញជាបោទេបាទតាមចេះតែមកថ្ងៃនេះខ្ញុំប្រៀនបងប្អូនចំពោះការក្រងផ្កាសឲ្យចាញ់ទៅជាបោសម្រាប់ខ្ញុំមិនជាញញាយរកពិបាកអ្វីនោះទេបងប្អូនងាយងាយស្រួលស្រួលហើយលឿនមែនតែនដល់យើងរើសដាំផ្កាសម្ដង3ដាំម្ដង4ដាំម្ដង5ដាំផ្គុំចូលគ្នាហើយយកផ្កាដែលយើងបានផ្គុំចូលគ្នានោះយកវាមកត្រួតពីលើបតកតុយគ្នាលើផ្កាផ្សេងផ្សេងហើយយកកតុយដែលនៅសល់លើកវាឡើងលើហើយឆ្វាក់ជុំវិញផ្កានោះបតបតបគ្នាអញ្ចឹងទៅបងប្អូនយល់ហើយយល់អ្វីដែលខ្ញុំនិយាយទេហាហាបើបងប្អូនស្ដាប់ខ្ញុំនិយាយបងប្អូនមិនសូវយល់ទេតែបងប្អូនមើលទៅក្នុងវីដេអូបានយល់
ើងមានបយើងមានអញ្ចៀនខ្សែដៃហើយនិងខ្សែកអើយបងប្អូនទាំងអស់គ្នាតឡប់របស់ខ្ញុំមកបើថាខ្ញុំលេងផ្កាសគឺខ្ញុំជួយចិត្តតលេងអញ្ចឹងឯងតតលេងអញ្ចឹងបានសុបាយបើថាត្រូវមកទៅលេងដេកនាលហិតក្លិនអត់សុបាយទេយើងទៅលេងហើយយើងធ្វើនេះធ្វើនោះដូចខ្ញុំធ្វើបោធ្វើសាយកសាយដៃអញ្ចឹងឯងអញ្ចឹងបានមើលទៅមានអារម្មណ៍ថាសុបាយនិយាយរួមទៅអាផ្កាសហ្នឹងខ្ញុំលេងតាំងពីខ្ញុំនៅក្មេងៗមកម្លេះលេងតាំងពីក្មេងរហូតដល់ឥឡូវធំហើយគឺនៅតែលេងដដែលនិយាយរួមទៅគឺថាលេងអត់ចេះឆ្អែតសោះតែម្ដងព្រោះដោយសារមនុស្សខ្ញុំវាចូលចិត្តផ្កាហ៎បងប្អូនហើយបើថាខ្ញុំលេងលើកណាក៏ដោយគឺថាខ្ញុំលេងតែអញ្ចឹងឯងខ្ញុំលេងតែអញ្ចឹងតាំងពីខ្ញុំនៅតូចរហូតដល់ធំខ្ញុំលេងតែអញ្ចឹងឯងបងប្អូនណាខ្លះដូចខ្ញុំចេញមុខមកហើយបងប្អូនណាខ្លះដែលមានបទពិសោធន៍លេងផ្កាសខុសពីខ្ញុំខមមិននៅខាងក្រោមមកណាដើម្បីចែករំលែកគ្នាសើចព្រោះថាមនុស្សយើងម្នាក់ម្នាក់អាចតែងតែមានអតីតកាលរីករាយផ្សេងផ្សេងគ្នាមែនអត់អូខេបងប្អូនទាំងអស់គ្នាវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងឯងអរគុណបងប្អូនទាំងអស់គ្នាខ្លាំងមែនតែនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អគ្រប់គ្រប់គ្នាកុំភ្លេចជួយចូល follow page Cambodia Amazing ម្នាក់មួយផងណាដើម្បីជាការលើកទឹកចិត្តដល់ខ្ញុំក្នុងការផលិតវីដេអូថ្មីថ្មីជូនបងប្អូនទស្សនា